បាទជំរាបសួរប្រិយមិត្តស្វាគមន៍មកកាន់ Page Crown Sport ទៀតហើយបាទថ្ងៃនេះគឺយើងមានគូវិភាគពិសេសចំនួន1គូដែរនៅក្នុងការប្រកួតពានរង្វាន់ FA Cup បាននោះគឺការប៉ះគ្នារវាងក្រុមបៃសាយក្រហម Manchester United ជាមួយនឹងក្រុម West Ham United ដែលនៅខាងក្រោយខ្នងខ្ញុំនេះតែម្ដងអញ្ចឹងបងប្អូនកុំឆ្ងល់ថាហេតុអ្វីបានជាខ្ញុំពាក់ áo Manchester United ព្រោះថាយប់នេះគឺ Manchester United ពេញបេះដូងតែម្ដង គ <CKS> <Qúilý> ូបញ្ជ <combined> ាក់ផងដែរថាសម្រាប់ការប្រកួតនៅរាត្រីនេះគឺធ្វើឡើងនៅវេលាម៉ោង2:45នាទីខ្ញុំបាទ admin កូនបាល់ស៊ីក៏នឹងធ្វើការផ្សាយបន្តផ្ទាល់ផងដែរនៅលើ page admin Nana ផ្ទាល់បាទតោះឥឡូវ come on ខាត់ពេលយូរយើងចូលទៅដល់ការស៊ីចម្រើនៃការប្រកួតរវាងក្រុមទាំងពីរតែម្ដងបាទពូលគឺក្រុមបិសាចក្រហម Manchester United ជាមួយនឹងក្រុម West Ham និយាយពីក្រុមបិសាចក្រហម Manchester United នៅតារាង Premier League បច្ចុប្បន្នពួកគេនៅតែស្ថិតលំដាប់លេខ3ដដែលដោយមាន49ពិន្ទុនៅក្នុងដៃ ចំណែកឯក្រុមเวสแฮมยูไนเต็ดបាទក្រុមកាណូរបស់លោកដាវីតម៉ ாய் បាទបច្ចុប្បន្នពួកគេស្ថិតនៅលេខរៀងទី16វាស្ទើរតែចុងបោយទៅហើយដោយមានត្រឹមតែ23ពិន្ទុតែបំណោះអញ្ចឹងគឺខុសឆ្ងាយគ្នារហូតដល់20ពិន្ទុជាងឯណោះបងប្អូនបាទអញ្ចឹងឆ្ងាយគ្នាខ្លាំងមែនទែនតាកតងជាមួយនឹងប្រវត្តិប្រកួតវិញបាទសម្រាប់ក្រុមបេសាក្រុម Manchester United បាទឆ្លងកាត់6ប្រកួតកន្លងមកគឺពួកគេឈ្នះ4និងស្មើ2ហើយចុងក្រោយ គ <mondoNetflix> ឺបានយកឈ្នះទៅលើក្រុមយូកសល់យូណៃធីតខ្នល់តផល2-0នៅក្នុងពានរង្វាន់ខារបាល់ខាប់នៅពេលនោះក៏ក្រុមបិសាយក៏ហマンเชสเตอร์យូណៃធីត គឺជាអ្នកលើកពានទៅទៀតចំណែកឯក្រុម West Ham United បាទដោយឆ្លងកាត់6ប្រកួតកន្លងមកគឺពួកគេឈ្នះ3សមើ2និងចាញ់1ហើយចុងក្រោយគឺបានយកឈ្នះទៅលើក្រុម Nottingham Forest ក្នុងលទ្ធផលរហូតដល់ទៅ4ទល់នឹង1អញ្ចឹងប្រកួតចុងក្រោយរបស់ក្រុមទាំងពីរសុទ្ធសឹងតែឈ្នះដូចគ្នាហើយក្របបាល់ហ្នឹងគឺក្រុម West Ham គេដូចជាមានក្របបាល់ច្រើនជាងបើយើងនិយាយពីការប្រកួតនៅក្នុងពានរង្វាន់ FA Cup វិញបាទឆ្លងកាត់2ប្រកួតកន្លងមកក្រុម Manchester United គឺឈ្នះទាំងពីរតែម្ដងដោយយកឈ្នះជាមួយនឹងក្រុម Basque ក្រប Everton លទ្ធផល3ទល់នឹង មួយហើយបាទចុងក្រោយគឺយកឈ្នះជាមួយនឹងក្រុម Reading ក្នុងលទ្ធផល3ទល់1ចំណែកឯក្រុម West Ham United បាទពីរប្រកួតរបស់គេនៅក្នុងពានរង្វាន់ FA Cup នេះក៏ធ្វើបានល្អដូចគ្នាដោយអាចយកឈ្នះជាមួយនឹងក្រុម Brentford ក្នុងលទ្ធផល1ទល់0និងយកឈ្នះជាមួយនឹងក្រុម Derby ក្នុងលទ្ធផល2ទល់0បាទដូច្នេះហើយតើធ្វើឲ្យពួកគេឡើងមកជួបគ្នានៅវគ្គនេះឯងចំណែកឯប្រវត្តិប៉ះគ្នារវាងក្រុម Bisa ក្រហម Manchester United ជាមួយនឹងក្រុម West Ham United យើងឃើញថាក្រុមបេសាយក្រហម Manchester United គេដូចជាធ្វើបានល្អជាងដោយឆ្លងកាត់5ប្រកួតកន្លងមក គឺបៃសាយក្រហមយកឈ្នះចំនួន4ដងនិងបាចាញ់ក្រុមវេសហេមចំនួន1ដងអញ្ចឹងបានតែ5ប្រកួតចុងក្រោយពួកគេអត់ដែលស្មើគ្នានោះទេហើយចុងក្រោយគឺក្រុមបៃសាយក្រហម Manchester United នេះយកឈ្នះខ្នាតផល1ទល់នឹង0បងប្អូននេះគឺជាប្រវត្តិប្រកួតបាទក៏ដូចជាប្រវត្តិប៉ះគ្នានិងស្ថានភាពនៅក្នុងតារាង প্রিম មលីករបស់ក្រុមទាំងពីរបន្ទាប់ពីចប់ពីប្រវត្តិប៉ះគ្នាហើយយើងចូលទៅដល់បរិមានតាក់តងជាមួយនឹងកីឡាករវិញម្ដងបាទសម្រាប់ក្រុមបៃសាយក្រហម Manchester United ពួកគេគឺនឹងត្រូវអវត្តមានកីឡាករបា Christian Eriksen ដោយសារតែ មានបញ្ហារបួសក៏ជើងបាទកីឡាកររូនីវ៉ាន់ដឺបេកគឺមានបញ្ហាជំងឺគង់ហើយបាទកីឡាករអនស៊ូរីម៉ាសាល់បាទគឺគាត់មានបញ្ហាត្រគាកចំណែកបាទពីររូបទៀតគឺលោករេតេខាបានចេញមកមកបញ្ជាឲ្យនៅក្នុងសនសិទ្ធសាព័រមៀនបាទនោះគឺកីឡាករហ្វ្រេតហើយនៅនឹងលូកសមកផាជាតំណងនឹងមិនអាចចូលប្រកួតនៅរីត្រីនេះបានទេតែយ៉ាងណាមិញយើងចាំមើលឡាញអាប់ចេញមកជា플레이ការរបស់ក្រុមបិស័យក្រហម Manchester United សិនបងប្អូនសម្រាប់ក្រុម West Ham វិញ បាទពួកគេក៏មានបញ្ហារបួសដូចគ្នាបាទគឺកីឡាករខូហ្វលដែលមានបញ្ហារបួសកែងជើងហើយបាទកីឡាករហ្វាបយ៉នស្គីគឺគាត់បំមានបញ្ហារបួសស្ពល់ដូច្នេះពួកគាត់គឺមិនអាចចូលរួមប្រកួតនៅរាត្រីនេះបាននោះទេបាទអញ្ចឹងនេះគឺជាព័ត៌មានតែកតងជាមួយនឹងកីឡាកររបួសរបស់ក្រុមទាំងស្ងខាងយើងមើលទៅហាក់ដូចជាមិនសូវជាធ្ងន់ធ្ងរប៉ុន្មានទេសម្រាប់ក្រុមទាំងពីរដែលសាតាមការប្រកួតកន្លងមកគឺសុទ្ធសឹងតែធ្លាប់អវត្តមានស្រាប់ហើយម្ដងណាពួកគេនៅតែធ្វើបានល្អដដែលតោះ ចំណរ11អ្នកដំបងរបស់ក្រុមទាំងពីរឥឡូវយើងទៅមើលពីក្រុមបៃតងក្រហម Manchester United មុនសម្រាប់ក្រុមបៃតងក្រហម Manchester United នៅរត្រីនេះបាទអាចមានអ្នកចាំទី David De Gea បាទខ្សែការពារនឹងគឺកីឡាករ Ronald Bísaka បាទ Lindelós Harry Maguire ហើយកីឡាករទី Real Malaysia បាទកីឡាករ Casimiro បាទ Zabitzer កីឡាករ Jadon Sancho បាទ Bruno Fernandes កីឡាករ Marco Rashford ហើយនឹងបាទកីឡាករ Wayne House បាទនេះគឺជាចំណរ11អ្នកដំបងដែលយើងគិតថាមានវត្តមានបាទក្រោមកាលៈទេសៈរបស់โลกទាំងខាងនៅក្នុងពីរង្វាន់ មកក្របរបស់ក្រុមបៃសាយក្រហម Manchester United កុំអខាត់ពេលយូ យើងចូលទៅមើល២ចំណុច11ណដំបងដែលយើងគិតថាមានវត្តមានរបស់ក្រុម West Ham United វិញម្ដងអ្នកចាំទីអាចមានកីឡាកររីយ៉ាឡាបាក់ខ្សែការពារមានជុនស៊ុនបាក់គេររបាក់អាកូតបាក់ក្រូសវែលឌីក្លិនរាយបាក់អសុឆេកបាក់ប៉ាគ្វីតាបាក់កីឡាករបាក់បារិនម៉ាបាក់កីឡាករអង់តូនីអូហើយខ្សែប្រយុទ្ធមួយរូបទៀតគឺកីឡាករបាក់ចេរ៉េតប៊ូវែនបាក់របស់ក្រុម West Ham United តែម្ដងបាទអញ្ចឹងនេះគឺជាការវិភាគតក្កជាមួយនឹងចំណុច11ណដំបងរបស់ក្រុមទាំងពីរបន្ទាប់ពីយើងបានតាមដានពីបាទតារាងនៅ ប្រកួតបាទតាកតងជាមួយនឹងបញ្ហាកីឡាកររបួសតាកតងប្រវត្តិប៉ាគ្នាតាកតងពីជម្រើស11អ្នកដំបងរួចរាល់ហើយយើងចូលមកដល់ការវិភាគរបស់យើងតែម្ដងហើយនេះក៏ជាចំណុចសំខាន់នៅក្នុងវីដេអូនេះដូចគ្នាសម្រាប់ការប្រកួតនេះខ្ញុំគិតថាក្រុមប៊ិសៃសៃក្រហម Manchester United ពួកគេនឹងអាចយកឈ្នះទៅលើក្រុម West Ham បានបាទអញ្ចឹងបានថានឹងអាចយកឈ្នះបងប្អូនសម្រាប់ការប្រកួតនៅរាត្រីនេះហើយសម្រាប់គ្រាប់បាល់វិញខ្ញុំគិតថាមិនលឺពី2គ្រាប់ទេអញ្ចឹងបានន័យថា under 2គ្រាប់បងប្អូន អាក្របបាល់ពោលថាប្រវត្តិប៉ះគ្នាកន្លងមកក៏ឃើញថាມັນសូវច្រើនប្រហែលទេបាទមានតែ10 12 010ហ្នឹងឯងបាទអត់ច្រើនទេសម្រាប់ក្រុមទាំងពីរបាទហើយអ្នកដែលរកអាក្របបាល់បានសម្រាប់ការប្រកួតនៅរាត្រីនេះក្នុងទឹកដីអ៊ូត្រាហ្វតខ្ញុំគិតថាកីឡាករម៉ាកូរាហ្វត ហើយមួយរូបទៀតអាចបាទក ਲਾ ការព្រូណូហ្វារ៉ង់ដេសព្រោះថាយើងដឹងហើយ마코រ៉ាហ្វតបច្ចុប្បន្នកំពុងតឡើងជើងខ្លាំងមែនតើបាទគ្មាននរណាអាចបញ្ឈប់គាត់បាននោះទេបាទជាស្ដែងក៏បន្ទាប់ពីត្រឡប់មកពីប្រតិការ World Cup វិញគាត់តែងតរកគ្របបាល់បានស្ទើរតែគ្រប់ក្របប្រកួតឲ្យក្រុមបិស័យក្រហម Manchester United ក្រោមការដឹកនាំរបស់លោករ៉េថេងហាក់បាទ ការទស្សទាយលទ្ធផល correct score របស់ខ្ញុំនៅរាត្រីនេះខ្ញុំគិតថាក្រុមបៃតងក្រហម Manchester United នឹងអាចយកឈ្នះទៅលើក្រុម West Ham United ក្នុងលទ្ធផល1ទល់នឹង0ឬក៏2ទល់នឹង0បាទអ្វីដែលច្បាស់នោះខ្ញុំគិតថាប្រហែលជា2ទល់នឹង0ហើយបងប្អូននេះគ្រាន់តែជាការទស្សទាយរបស់ខ្ញុំតែប៉ុណ្ណោះសម្រាប់បងប្អូន ក៏ថាថាតាក្រុមបេសាក់ក្រុម Manchester United ឬក៏ក្រុម West Ham United ជអ្នកទទួលបានច័យជំនះហើយអាចបាទខមមិនពីលទ្ធផលជាក់ស្ដែងអ្នកម្ដងបានន័យថាជា correct score នៅក្នុងវីដេអូនេះបានបាទអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាការវិភាគរបស់ខ្ញុំបាទអែមកូនបាឡាស៊ីពីក្រុមការងារ Cron Sport ជួបគ្នានៅការវិភាគក្រោយៗទៀតសម្រាប់បងប្អូនដែលចង់ចុចឈ្មោះជាមួយនឹង FIFA 212តាមរយៈខ្ញុំបាទអែមកូនបាឡាស៊ីបាទអាចធ្វើការទិញត្រង់មក Telegram ដែលខ្ញុំបានដាក់បាននៅ description បានយប់នេះ Man U ពេញបេះដូង បាទអ្នកយកវាសេមបងមកយកអាយនៅកន្លែងខ្ញុំបានបាទអរគុណជម្រាបលា